មែនហើយយើងជាឃាតករអញនិយាយកុំឆ្លើយឆ្លើយខ្ញុំព្រោះអីកុំឆ្លើយឆ្លើយខ្ញុំបានធ្វើអ្វីដែលខ្ញុំបានគួរធ្វើខ្ញុំបានបញ្ជាឲ្យលោកម្ចាស់ឆឹងដោះលែងភូប៉ៃលីថែមទាំងបង្ខំឲ្យគេកុំឲ្យសាងការលំបាកដល់តកូលភូថែមទាំងឲ្យតំណែងសន្តិសុខកៅនៅពេលនេះពួកឯងអាចទុកចិត្តបានហើយលោកនិយាយបែបនេះពួកយើងអស់គុណលោកអញ្ចឹងលោកធ្វើបែបនេះគិតថាលុបលាងបានទេលោកចេះច្បាប់មិនអាចអង្គុយលើច្បាប់បានទេខ្ញុំគិតថាអាចកបាំងនេះមិនអាចឲ្យអ្នកណាដឹងបានឡើយប៉ុន្តែចុងក្រោយអាចលាក់ចិត្តមួយនគរតែក្នុងចិត្តខ្លួនឯងមិនអាចលាក់បាំងបានក្រោយតែពីរឿងនេះយើងមិនអាចដេកលក់មកជប់ណាឡើយនៅជប់នោះនៅពេលដែលខ្ញុំតាមត្រង់ខ្លាំងអំពើក៏ឃើញថាចុងវិនមានចេតនាធ្វើឲ្យស៊ីនជាមានគ្រោះថ្នាក់ឡើងស៊ីនជាខ្ញុំទៅរកមនុស្សមកជួយមកពីស្រីបនម្នាក់នេះទើបធ្វើឲ្យចុងវិនធ្វើដើម្បីនាងទាល់តអនាគតដល់ថ្នាក់មិនខ្វល់ពីទំនាស់រវាងឪពុកហើយសុកខ្ញុំក៏មានគំនិតចង់សម្លាប់នេះទើបបានជជុកបងពេជ្រប្រើកម្លាំងដើម្បីសង្កត់នាងឲ្យទាល់តែស្លាប់ស៊ីនជាស៊ីនជាមិនក៏នាងមិនចាំខ្ញុំចុងវិនលោកពុកស៊ីនជាស្លាប់ហើយខ្ញុំធ្វើឲ្យស៊ីនជាស្លាប់ចឹងណាគឺនាងបានស្លាប់បាត់ហើយតែមានសតិបន្តិចទៅឆាប់ទៅវិញជាមួយពុកទៅខ្ញុំមិនទៅទេតែទៅវិញជាមួយពុកទៅទៅវិញជាមួយពុកទៅណាខ្ញុំមិនទៅទេលោកចុងក្រោយចុងវិនគឺដូចជាឈួតហើយមិនព្រមទៅវិញជាមួយខ្ញុំខ្លាចមានអ្នកមកឃើញទៅបានជាខ្ញុំបង្ខំឲ្យចុងវិនឲ្យលាក់សាសពជាមួយខ្ញុំលោកដឹងទេដើម្បីអនាគតរបស់អ្នកប្រុសស៊ីបងស្រីខ្ញុំបានបែកជាមួយគេហើយមិនក៏លោកអាត្មានិយមយ៉ាងនេះថ្ងៃនេះចុងវិនប្រាប់ខ្ញុំហើយទើបខ្ញុំបានដឹងរឿងនេះតែគួរឲ្យស្ដាយមិនអាចបកក្រោយបានឡើយលោកម្ចាស់លោកម្ចាស់ស៊ីលោកពុកកាត់អីមិនក៏ពុកផឹកថ្នាំពុលសម្រាប់ខ្លួនបែបនេះចុងវិនពុកដតទៅបណ្ឌិតធំមើលសិភៅល្អជាច្រើនពុកទូមានឲ្យឯងសុចរិតយុត្តិធម៌តាំងពីក្មេងពុកសង្ឃឹមថាឯងស្នងចេតនារបស់ពុកជាសសរកណ្ដាលរបស់នគរប៉ុន្តែពុកមិនអាចធ្វើជាគំរូបានពុកបានសម្លាប់មនុស្សថែមទាំងបំលែងក្តីធ្វើឲ្យឯងត្រូវឈឺចាប់មកសែនយូរពុករអ៊ីខ្លួនណាស់អ្នកនាងលាវខ្ញុំសុំពរនាងរឿងមួយខ្ញុំមកជាត្រូវលុបលាងជីវិតមួយសងជីវិតមួយធ្វើឲ្យបើខ្ញុំដឹងថាมันអាចលុបលាងការដែលនាងបាត់បង់បងស្រីតែខ្ញុំសុំពរនាងអាណិតដល់ខ្ញុំប្រើកំហឹងមួយឆាវកុំស្រាវជ្រាវរឿងនឹងទៀតអីដើម្បីការពារគេឈ្មោះចុងវិននឹងតកោរបស់ខ្ញុំលោកពុកពុកកុំនិយាយទៀតអីស៊ីនជាស្លាប់ម្នាក់ហើយខ្ញុំបាត់បង់ពុកម្នាក់ទៀតមិនបានទេអ្នកនាងលាវដែលខ្ញុំបានធ្វើក៏ដើម្បីកូនខ្ញុំដែរខ្ញុំសុំពរឲ្យឱកាសគេដោះលែងគេទៅឲ្យខ្ញុំបានទៅដោយស្ងប់សុខផង
មិនថាយ៉ាងម៉េចរឿងរបស់អ្នកបងក៏ដល់ទីបញ្ចប់ហើយឈប់គិតទៅ ធ្វើបែបនេះមិនបានទេស៊ីចុងថៃជាឃាតករខ្ញុំត្រូវប្រកាសប្រាប់ការពិតឲ្យមនុស្សទូទាំងនគរបានដឹង យើងទទួលពាក្យលោកម្ចាស់ស៊ីថាមិនរវល់ទៅណា បើអញទទួលពាក្យមិនមែនខ្ញុំជាសន្តិសុខបើដឹងការពិតពេញទ្រូងខ្ញុំមិនលឺតដាងខ្ញុំធ្វើទូនាទីខុសហើយ ឯងក៏ម្នះពេកដែលនាងស៊ីនយូគឺជាសញ្ញាណស្លាប់មិនរវល់ផងច្បាប់មិនតាក់ទងនឹងអ្នកក្រៅហើយឃាតករពិនក៏ស្លាប់ហើយឲ្យឱកាសកូនប្រុសរបស់គេទៅ ស៊ីនយៀនសំណាងដែលខ្ញុំមកទាន់នាងមើលទៅ ក្រកលស៊ីចង្វិន យ៉ាងហោចណាស់ក៏ពួកយើងប្រកាសថានៅភពផ្សេងគ្នាខ្ញុំនឹងរៀបការនាងជាភរិយាតទៅនាងមានម្ចាស់មានផ្ទះបានទទួលការសុំពរពីតកូលស៊ី ចង្វិន អ្នកបងដល់ពេលហើយបងត្រូវប្រញាប់ទៅហើយ លោកកែខ្ញុំលំបាកមកមួយជីវិតពេលនេះទៅហើយខ្ញុំគ្មានអ្វីសុំទេគ្រាន់តែសង្ឃឹមថាលោកដល់លែងចង្វិនបើលោកមិនទទួលពាក្យខ្ញុំព្រមឲ្យវិញ្ញាណរលាយ កើជើទុកថាខ្ញុំវល់ឯងដោះលែងចុងវិនទៅ ខ្ញុំលំបាកមកពាក់កណ្ដាលជីវិតធ្វើអ្វីមិនដែលសម្រេចថ្ងៃមុខខ្លាចជាវិញ្ញាណតែលតោលនៅលើភ្នំស្ងាត់ជ្រងំតែតោលបនេចងគ្មានរឿងមិនពេញចិត្តដែលខ្ញុំបារម្ភមានត្រឹមតែចង់វិន ស៊ីនយៀននាងកុំនិយាយទៀតអីនាងទៅដល់ស្ងប់ចុះខ្ញុំដូចជាពាក់នាងច្រើនពេកហើយតែសូមឲ្យជាតិក្រោយយើងប្រកាសជាអាចធ្វើជាប្តីប្រពន្ធគ្នាបានមិនបែកគ្នាជារៀងរហូតទៅ ចង់វិនចង់វិន ស៊ីនយៀន គ្មានអ្នកណាខ្វល់ជាមួយរឿងនេះទៀតកណាត់នេះជាផតាំងចុងក្រោយនៃក្តីនេះខ្ញុំប្រគល់ឲ្យសុងលីងយកទៅរត់ចោល ពិតមែនណា អរគុណលោកកែ អរគុណលោកកែដែលជួយ ស៊ីនយៀន អ្នកបងជួបគ្នាជាតិក្រោយណា ស៊ីនយៀន អ្នកនាងស៊ីនយូកុំកាត់ទុកអីបងស្រីនាងនឹងបានទៅដោយអស់បារម្ភឲ្យគាត់ទៅចាប់ជាតិចុះ អ្នកប្រុសស៊ីកុំការទុកអីបណ្ឌិតស៊ីនិងបងខ្ញុំនៅឋានសួគ៌មុខជាមិនចង់ឃើញលោកការទុកបែបនេះទេ នាងនិយាយត្រូវខ្ញុំនឹងក្រោកឈរឡើងរក្សាការទូន្មានរបស់លោកពុកជាសសររបស់នគរជួយប្រជារាស្ត្រខ្ញុំមិនធ្វើឲ្យលោកពុកអស់សង្ឃឹមទេ សូមឲ្យអ្នកប្រុសស៊ីរសារសម្ដីណាជាមន្ត្រីដែលមានគុណធម៌អ្នកដែលស៊ីយានគេមិនខកបំណងផង សន្តិសុខកៅមានគុណធម៌ខ្ពង់ខ្ពស់មានគុណលើខ្ញុំនឹងចងចាំដល់ថ្ងៃស្លាប់អញ្ចឹងថ្ងៃក្រោយជួបគ្នា ថែខ្លួនផង ខែខ្លួនផង ច
អរគុណហើយនាងស៊ីនជូ ខ្ញុំអរគុណលោកទៅត្រូវដែលលោកព្រមចោលឧត្តមកតេទើបបងខ្ញុំទៅដែលអស់បារម្ភបានគុណស្រេចលោកកែងខ្ញុំគ្មានអីសងគុណទេសូមទទួលការគោរពពី មិន ខ្ញុំ ភើន ផង ទេដែលបងស្រីនាងវិញ្ញាណមិនបាច់រហែកព្រោះចង់ការពារស៊ីចុងវិញគួរតែទទួលបានការលើកស្ទួយបើខ្ញុំនៅតែមានអ្នកបន្តទៀតខ្ញុំមុខជាគ្មានបេះដូងទេ បណ្ឌិតស៊ីជាមន្ត្រីស្អាតស្អំព្រោះតែកំហឹងមួយឆាវក៏ធ្វើខុសធ្ងន់ហើយអ្វីដែលឪពុកម្ដាយធ្វើនោះសូម្បីពួកគាត់ក៏ខុសដែរពីច្រើនធ្វើដើម្បីកូនតែទាំងអស់ហ្នឹងមែនហើយខ្ញុំថាឯងគ្មានមនោចេតនាទេឯងមិនខឹងខ្ញុំទេ បើអ្នកដែលនិយាយថាឯងអាត្មានិយមធ្វើគ្រប់យ៉ាងដើម្បីខ្លួនឯងខឹងដែរទេទាល់តែមានអ្នកបបួលខ្ញុំទៅផឹកនៅទៀមកៅចឹងពីយប់ មិនកើតទេតែពីយំមិនទាន់ស្វឹងទេណា អេសុងលីងមិនឃើញឯងពេញមួយថ្ងៃឯងទៅណា ខ្ញុំនៅជាមួយកៅជើពុកក្តីរបស់បងធំគឺមានលិខិតធានាហើយខាងសាលាក្តីមិនស៊ើបបន្តទេ មែនតាមពិតយើងទៅរកលោកម្ចាស់ជួងគាត់ថាក្តីមានលិខិតធានាហើយតែរឿងផ្ទៃក្នុងគាត់មិននិយាយ អោះ មិនថាយ៉ាងម៉េចប៉ៃលីងក៏អស់អីហើយថាទៅក៏ឡងមកព្រោះតែក្តីនេះយើងខាតពេលបន្តិចនោះទេពេលនេះបញ្ញាប់បញ្ញាល់ធ្វើការ ពុកក្តីរបស់បងធំពុកដល់ទៅពេលគ្មានសម្រាប់ទេហត់ណាស់មែនទេ អាមិនក៏សុកឯងចេះបារម្ភពីពុកអញ្ចឹង ព្រោះថារឿងរ៉ាវដែលកន្លងមកនេះខ្ញុំយល់ថាជាឪពុកម្ដាយតាមពិតគឺពិតជាលំបាកណាស់ក្រុមគ្រួសារមានតម្លៃណាស់ពិតមែនទេ មានបទពិសោធន៍ទើបមានបញ្ញាដូចជាឯងធំបន្តិចទេនេះ ខ្ញុំឃើញពុកស្គមច្រើនណាស់ទើបខ្ញុំធំឡើងខ្ញុំចង់ឲ្យពុកសប្បាយចិត្ត ពិបាកណាស់ដែលឯងដឹងរឿងបែបនេះ អើលោកម្ចាស់ សួស្ដីលោកម្ចាស់សួស្ដីសុខសប្បាយទេ អរុនសួស្ដីថ្ងៃនេះឯងភ្ញាក់លឿនពិតមែន ខ្ញុំទទួលពាក្យលោកម្ចាស់ភ្នាក់ថ្ងៃយ៉ាងម៉េចបាន មែនហើយប៉ៃលីងតទៅការងារនៅទីនេះសុងលីងទទួលខុសត្រូវច្រើនតិចហើយឯងជួយមើលគេផងបាទជឿមិញឯងជួយមើលគេផង ខ្ញុំជុលឲ្យបងថ្លៃ ប៉ៃលីងបើការងារឯងចែកឲ្យសុងលីងតិចបន្តួចឯងមុខជាមិនថាអីទេខ្ញុំថាអីទៅគ្រាន់តែអ៊ំទី2ឲ្យឱកាសខ្ញុំត្រេះរិះរឿងកន្លងមកទុកចិត្តចុះតទៅខ្ញុំនឹងធ្វើឲ្យបានល្អមិនបង្ករឿងទៀតទេឯងយល់ល្អហើយខ្ញុំយល់បើអស់អីហើយខ្ញុំសូមទៅធ្វើការសិនហើយ បងថ្លៃជួបកាញ់របាយឲ្យសុងលីងធ្វើចឹងមិនកើត មិនអីទេយ៉ាងម៉េចក៏សុងលីងជាអ្នកទទួលស្នងទីនេះស្រាប់ហើយ លោកពុកខ្ញុំថាក្រោយពីបងធំឆ្លងកាត់រឿងនេះគាត់ធំឡើងហើយ ពុកក៏ជឿថាគេធំហើយប៉ុន្តែយ៉ាងម៉េចក៏ដោយពុកមានរឿងដូចជាបន្ទុកចិត្តមករហូត មានរឿងស្អីទៅ សុកបណ្ឌិតស៊ីក៏ឈឺស្លាប់រឿងនេះមានខាងក្រោយជាច្រើនវាមិនងាយដូចយើងឃើញនោះទេ លោកពុករាជវាំងចេញលិខិតធានាក្តីនេះហើយពុកមិនបាច់ខ្វល់រឿងនេះទេ ក្នុងក្រមមន្ត្រីកាប់ចាក់គ្នាសម្ព័ន្ធភាពចាក់ស្រេះមានរឿងជាច្រើនមិនដូចជាឯងឃើញនោះទេរឿងរបស់ប៉ៃលីងក៏លើសលួសលោកម្ចាស់ស៊ីសឿង រឿងអីទៅ តាមពិតលោកម្ចាស់ម៉ានិងលោកម្ចាស់ជើងនៅនឹងមុខល្អនឹងគ្នាតាមពិតមិនមែនទេថែមទាំងតំណែងអភិបាលខេត្តសានតុងក៏ទំនេរមកច្រើនខែមានពាក្យចចាមអារាមពីរាជធានីថាពេលនេះខាងរាជវាំងកំពុងតែរឹសម្នាក់ក្នុងចំណោមពួកគេទាំងពីរ អញ្ចឹងតើបានជាគ្រប់គ្នាយកចិត្តបណ្ឌិតស៊ីនោះ អ្វីបើថាបណ្ឌិតស៊ីគ្មានតំណែងទៅហើយតែកូនសិស្សគេមានគ្រប់ទិសទីរឿងក្នុងរាជវាំងគេមានឥទ្ធិពលណាស់គេនិយាយតាមមួយម៉ាត់ក៏ឈ្នះអ្នកផ្សេងដែលនិយាយរាប់ពាន់ម៉ាត់រឿងរបស់ប៉ៃលីងដើមឡើយលោកម្ចាស់ជើងទទួលពាក្យជាមួយនឹងយើងតែក្រោយពីបណ្ឌិតស៊ីចេញមុខលោកម្ចាស់ជើងក៏បញ្ញាប់លែងដៃមិនពាក់ព័ន្ធ ខ្ញុំប្រាប់ឲ្យថាមន្ត្រីឆ្កែអស់នឹងជឿមិនបានទេ ហើយក្តីរបស់ប៉ៃលីងធ្វើឲ្យលោកម្ចាស់ជើងមានទំនាស់ជាមួយនឹងលោកម្ចាស់ម៉ាទើបយើងចង់ទៅសុំទោសលោកម្ចាស់ម៉ាដោយខ្លួនឯង ស្អីគេរឿងប៉ុណ្ណឹងចាំសុំទោសផងហើយ សុងលីងអនាគតឯងត្រូវស្នងនៅទីនេះ
មានរឿងពាក់ព័ន្ធនឹងរាជវាំងដែលឯងត្រូវរៀនសូត្រជាច្រើនទៀត ខ្ញុំដឹង សូមគោរពលោកម្ចាស់ម៉ាលោកម្ចាស់ជើងលោកម្ចាស់ស៊ី មិនចាំបាច់គូសុំឡើយ អញ្ជើញអង្គុយសិនទៅខ្ញុំទៅមើលសម្ដាប់ធ្នាប់សិនខ្ញុំសុំទៅហើយ បានលោកម្ចាស់ម៉ាក្តីនៅជីណានពីមុនគ្មានពាក់ព័ន្ធជាមួយនឹងលោកម្ចាស់ភូនោះឡើយប៉ុន្តែសំណាងល្អនៅទីបំផុតការពិតត្រូវបានលាតត្រដាងផ្ដល់ភាពបរិសុទ្ធឲ្យគេដូច្នេះហើយលោកម្ចាស់ភូមកអរគុណលោកម្ចាស់ម៉ា សុទ្ធតែលោកម្ចាស់ម៉ាដែលស៊ើបរកការពិតកាត់ក្តីយ៉ាងយុត្តិធម៌បានធ្វើឲ្យក្មួយខ្ញុំប៉ៃលីងជាអ្នកបរិសុទ្ធហើយលោកម្ចាស់ម៉ាបំបីក្តីដូចជាទេពត្រង់ទៅត្រង់មកថ្លាដូចជាទឹកច្បាស់ដូចជាកញ្ចក់ដូចជាថ្លើមថ្មនេះដែលប្រសើរស្អាតថ្លាស្អាតនេះជាទឹកចិត្តតិចតួចខ្ញុំបាទសង្ឃឹមថាលោកម្ចាស់ទទួលយកដៃស្អាតមិនចាំបាច់ត្រូវលាងកាលដែលភូប៉ៃលីងជាមនុស្សបរិសុទ្ធត្រូវតែបានដោះលែងហើយនេះមិនមែនជាគុណសម្បត្តិរបស់ខ្ញុំទេ លោកម្ចាស់ម៉ានេះគឺជាទឹកចិត្តទូចតាចរបស់អ្នកតូច ខ្លាចស្អាតតែរូបតែថើបមិនក្រអូបខ្ញុំជាមន្ត្រីដៃស្អាតមិនលោភលន់នឹងរបស់ទាំងអស់នេះទេខ្ញុំសូមទៅហើយលោកម្ចាស់ជើងលោកម្ចាស់ម៉ាដូចជា ម៉ាស៊ីស៊ឺនេះមើលរំលងទឹកចិត្តអ្នកដទៃមិនទុកមុខឲ្យខ្ញុំសោះហើយគេនេះនិយាយថាខ្លួនឯងចិត្តទូលាយការពិតទៅគឺចិត្តចង្អៀតប៉ុនភួរឯងកុំខ្លាចអីខ្ញុំមិនព្រមចោះចាញ់គឺជាដាច់ខាត អញ្ចឹងខ្ញុំជូនពរឲ្យលោកម្ចាស់បានឡើងតំណែងជាអភិបាលខេត្តឆាប់នេះ ឡនណាមើលទៅថ្លើមថ្មនេះស្អាតគួរសមដែរ ពិបាកណាស់ដែលលោកម្ចាស់ស្រឡាញ់បើអញ្ចឹងលោកម្ចាស់ទទួលយកទៅ ធ្វើចឹងមិនបានមិនបានឡើយ ដើរសំជាមួយវរៈបុរសថ្លើមថ្មស្អាតសំជាមួយអ្នកមានកេរ្តិ៍ឈ្មោះ បើអញ្ចឹងខ្ញុំមិនគួរសមឡើយ ម៉ាន់សេវត្រីជៀនជូនបង្គាដុតមិនក៏មកហូបថ្ងៃច្រើនម្ល៉េះ ថ្ងៃនេះឯងទៅទទួលតំណែងវិញក៏ធ្វើម្ហូបឆ្ងាញ់ឲ្យឯងហូប ប្រាប់ឲ្យតែខ្ញុំមិនអីពិតមែន ជួយអបផងលោកកែ ជួយអបអរលបង ផ្លូវមន់នេះជារង្វាន់របស់ឯង អ្នកនឹងស៊ិនជូម៉ាន់សេវគឺជាម្ហូបប្រចាំនៅទីនេះសាប់ព្រុតទេ ហើយលបងចូលចិត្តផ្លូវមន់មិនដែរទេ អ្នកមកគឺជាភ្ញៀវត្រូវឲ្យរបស់ល្អបំផុតទៅភ្ញៀវសាប់ព្រុតទេ អរគុណលោកកែមែនហើយមិនប្រហែលថ្ងៃទៀតខ្ញុំទៅថៃអានហើយ លឿនបែបហ្នឹង មែនខ្ញុំបញ្ចុះធាតុបងខ្ញុំហើយដូច្នេះខ្ញុំគួរទៅផ្ទះវិញ នៅនាងស៊ីនយូនៅថៃអាននៅមានបងប្អូនណី មានតែខ្ញុំម្នាក់ទេ លោកអើយគួរអាណិតណាស់មនុស្សស្រីខ្លួនមួយអញ្ចឹងនាងនៅទីនេះទៅមានអ្នកមើលថែច្រើនបន្តិចក៏ល្អ ទឹក ដែរ ចិត្តរបស់អ៊ំស្រីកៅខ្ញុំទទួលយកហើយតែស្រុកកំណត់ខ្ញុំមានទៀមពេទ្យចង់ទៅចាត់ការបន្តិច ប៉ុន្តែ ណែម៉ែអ្នកនាងស៊ិនជូបានសម្រេចចិត្តហើយកុំមកខំនាងអី អញ្ចឹងតាមចិត្តទៅអាយ៉ា ណែម៉ែកាត់អី ខ្ញុំឈឺក្បាលណាស់ប្រហែលជាជំងឺមនុស្សចាស់ ម៉ែឈឺក្បាលទៀត មែនហើយពួកឯងហូបមុនទៅខ្ញុំទៅសម្រាកសិនខ្ញុំមិនអីទេ ណែម៉ែខ្ញុំគ្រីណែម៉ែ អ៊ំស្រីកែ អ្នកនាងស៊ីនយូ អ្នកនាងស៊ិនជូ លោកកែខ្ញុំចាប់ជីបចោលឲ្យល្អទេ បាន មែនហើយឪពុករបស់ស៊ិនជូគឺជាគ្រូពេទ្យលួងអញ្ចឹងរំខានអ្នកនាងហើយណា ថ្លើមអ៊ំស្រីមានកម្ដៅឈាមតិចហើយថ្លាថ្លើមក៏ខ្សោយគាត់ឈឺក្បាលញឹកញាប់ចាំខ្ញុំចាក់មជុលឲ្យ បាន អ៊ំស្រីមានអារម្មណ៍ថាបានធូរទេ ពេលនេះអត់ឈឺដូចពេលហ្នឹងទេ អ្នកនាងស៊ិនជូវិជាពេទ្យនឹងពិតជាខ្ពស់មែន គ្រាន់តែរងាប់ឈឺបណ្ដោះអាសន្នការឈឺក្បាលអ៊ំស្រីដូចជាធ្ងន់ធ្ងរ មែនហើយទៅរកពេទ្យច្រើនអ្នកក៏ព្យាបាលមិនជា លោកពុកនិយាយថាដើមធានមកក្នុងព្រៃព្យាបាលការឈឺក្បាលបានល្អផឹកទឹកបន្តិចទេ អរគុណណាក្បែរនេះភ្នំហ្វូឡង់គឺមានថ្នាំជាច្រើនប្រហែលជាមានដើមធានមក អញ្ចឹងស្អែកយើងទៅរកមើល អ្នកប្រចាំណាប្រចាំ អូលោកមុតដៃហើយ មិនអីទេ បើមិនលាងរបួសឲ្យស្អាតខ្លាចជារឿងធំណា ខ្ញុំអរគុណណា មិនអីទេ រកបានដើមធានមកឆាប់នឹងបានព្យាបាលអ្នកម៉ែ លោកកតញ្ញូនឹងអ៊ំស្រីណា ប្រកបណាលោកពុកខ្ញុំស្លាប់ជួមកហើយខ្ញុំនឹងអ្នកម៉ែត្រូវពឹងលើខ្លួនឯង សុំទោសផងណាដែលនិយាយរឿងការឈឺចាប់របស់លោក មិនអីទេកន្លងផុតជួហើយពីមុនពុកខ្ញុំគឺជាមេកងបង្ក្រាប
គាត់សាងគុណសម្បត្តិមកច្រើនទូមានតែខ្ញុំគឺជាមនុស្សល្អដូចជាវីរៈបរិយអញ្ចឹងលើកស្ទួយគុណសម្បត្តិតាំងពីក្មេង អូតាមពិតលោកជាកងបង្ក្រាបដោយពុករបស់លោក ពេលនឹងខ្ញុំនឹងពុកទៅចាប់ចោលចុងក្រោយក៏ស្លាប់ក្នុងទូនាទីទើបខ្ញុំស្នងក្តីសង្ឃឹមរបស់គាត់ជាសន្តិសុខដ៏ល្អខ្ញុំបានធ្វើពុកខ្ញុំបាក់មុខរយៈពេល3ឆ្នាំបានធ្វើជាកងបង្ក្រាប ហើយមិនក៏លោកស្គាល់អ្នកប្រុសភូមិនក៏ស្រឡាញ់គ្នាដល់ម្លឹង ម៉ែខ្ញុំជាមេដរបស់សងលីងខ្ញុំនៅជាមួយគាត់តាំងពីក្មេង តាមពិតបែបនេះទេពេលខ្ញុំទើបស្គាល់គេមានអារម្មណ៍ថាគេជាមនុស្សមិនចិត្តស្មោះលេខលក់តាមពិតគេក្លាហានរកភាពយុត្តិធម៌ មែនហើយអ្វីបើគេជាកូនអ្នកមានប៉ុន្តែគេមិនដាច់ប្រើនរណាធ្វើបាបនរណាទេនៅចូលចិត្តជួយគេទៀត ស្មានមកដល់ថាព្រោះរឿងនេះធ្វើឲ្យស្គាល់គេនឹងកងបង្ក្រាបកែ កុំហៅខ្ញុំកុំបង្ក្រាបដូចអ្នកក្រៅអីណាហៅខ្ញុំថាបង្កើតទៅ អញ្ចឹងក៏បានដែរតទៅខ្ញុំហៅលោកថាលោកបងកែអញ្ចឹងក៏ហៅខ្ញុំថាស៊ីនយូ ទ ទៅ ស្សនៈស្នេហ៍គ្នាខ្លាំងណាស់ណាថ្ងៃណាស់ហើយឆាប់ទៅរកដើមធានម៉ាទៅ តទៅ ខ្ពស់ណាស់ចៃដន្យណាស់មិនក៏ពួកឯងមកជាមួយគ្នា ម៉ែខ្ញុំឈឺក្បាលមករហូតស៊ីនជូនិយាយថាដើមធានម៉ាអាចព្យាបាលជំងឺបានក៏ឡើងភ្នំមករកទៅ អូ ទេវតាមិនចោលអ្នកមានការព្យាយាមនៅទីបំផុតពួកយើងក៏ជួប អញ្ចឹងល្អហើយនៅទីបំផុតលោកកៅបានជួបនឹងគ្រូពេទ្យទេវតាហើយ ហេលោកក៏មកបង្អាមខ្ញុំគ្រាន់តែជួយពេញទំហឹងប៉ុណ្ណោះ មិនក៏មានអារម្មណ៍ល្អម្នាក់មកលេងខ្លែងជាមួយនឹងហឺលីង ថ្ងៃនេះខ្យល់ខ្លាំងធាតុអាកាសក៏ល្អសមនឹងការពុះកញ្ជ្រោលមានមហិច្ឆតាខ្ពស់បំផុត មហិច្ឆតាខ្ពស់ហេ បោះហោះខ្លែងហ្នឹងត្រូវសង្ឃឹមថាហោះខ្ពស់តាមដែលធ្វើបានកាន់តែខ្ពស់កាន់តែល្អ ដែលស៊ីនជូថែងចិត្តមិនស្មោះមិនខុសពិតមែន នាងនិយាយពីខ្ញុំហ៎និយាយថាមិនទៅ ដឹងបាត់ហើយបើពួកឯងមកហើយពួកយើងប្រកួតគ្នាបន្តិចទៅ បាន បានខ្ញុំនិយាយនឹងខ្ញុំជារាជាខ្លែងមិនមែនមានតែឈ្មោះទេណា កុំកាត់ក្តីលឿនពេកអី ណាពួកឯងព្រួតគ្នាចាញ់លើខ្ញុំហ៎ ពួកឯងគិតថាទម្លាក់ខ្ញុំបានហីណាពួកឯងបានហើយបានហើយហេហលីង ចែកគ្នាតាមរត់ទៅ ហឺលីង អ្នកនេះស៊ីយូមានឃើញហលីងទេខ្ញុំមិនល្អខ្ញុំអស់គេមកលេងពេលនេះគេបាត់ហើយបើហលីងកាត់អីនោះខ្ញុំធ្វើយ៉ាងម៉េចទៅហលីង លោកកុំកង្វល់អីហើយលេងប្រហែលជាមិនអីទេយើងទៅរកឲ្យសពសិនទៅ ហលីង អ្នកប្រុសភូ ហលីងទុកខ្ញុំ ដឹងខ្លួនហើយគេដឹងខ្លួនហើយហលីង អ្នកនាងស៊ីនយូគេដូចជាខ្សោយណាស់គេមិនកើតអីទេអី ទុកចិត្តចុះមិញខ្ញុំចាប់ជីបចោលមើលហើយគេគ្រាន់តែភ័យគេមិនអីធ្ងន់ធ្ងរទេ អ្នកនាងពិតជាក្រុមគ្រួសារពេទ្យពិតមែនសំណាងដែលមាននាងនៅទីនេះអរគុណណាស់ ហលីង ជួយចាប់គេបន្តិច ហលីង អត់ភ័យអីទុកឲ្យខ្ញុំ ហឺលីង ទេវតាជួយលេងអីហើយចាំមិនហើយហឺលីងចាំមិនហើយ ហលីងលេងអីហើយ ឯងនេះចាំមែន
ម៉ែទី2ក៏ដឹងដែរថាហឺលីងឈឺមិនក៏ឲ្យសិនលីងនាំគេទៅរត់លេងទៀត មែនហើយលើកនេះធ្លាក់ពីលើភ្នំលើកក្រោយធ្លាក់ជ្រុះគិតចាំ បាន ម៉េច ហើយបានហើយ អ្នកនាងលីងខ្ញុំចង់ឲ្យនាងនៅព្យាបាលហឺលីងឲ្យជី ជំងឺផ្កាច់របស់ហឺលីងកាត់យូរប៉ុណ្ណាហើយ គេមានជំងឺនេះតាំងតែពីកំណើតពីមុននេះយូរធ្វើទុកម្ដងមិនដឹងថាហេតុអីមួយរយៈនេះធ្វើទុកញឹកញាប់រកពេទ្យជាច្រើនតែក៏ព្យាបាលមិនជា ជំងឺផ្កាច់មកពីស្ទះឈាមនិងខ្យល់ត្រូវបំពេញរាងកាយឲ្យល្អជំងឺនេះពិបាកនឹងព្យាបាលជា អ្នក ណាស់ នាងលីវខ្ញុំឃើញនាងប្រើមកជុលចាក់បើនាងព្រមនៅព្យាបាលហឺលីងបន្តតកូលភូរបស់ពួកយើងនឹងអរគុណនាងខ្លាំងណាស់ ថ្មីបពុកឲ្យវិជាខ្ពង់ខ្ពស់តែគួរឲ្យស្ដាយខ្ញុំចេះតែបន្តិចបន្តួចលោកម្ចាស់ភូមានសម្លាញ់ពេញនគរគួរទៅរកគ្រូពេទ្យល្អៗមកព្យាបាលហឺលីង ខ្ញុំយល់រឿងរបស់បងនាងតកូលភូពួកខ្ញុំជាពាក់ពិតមែនខ្ញុំធ្លាប់ប្រាប់ឲ្យសុងលីងអញ្ជើញនាងមកភូមិគ្រឹះដើម្បីសុំទោសនាងតែនាងក៏មិនព្រមមកថ្ងៃនេះមានឱកាសសូមឲ្យប៉ៃលីងបានសុំទោសនាងផងទៅអ៊ំទី2 អំទី នៅមិនបញ្ញាប់មកសុំទោសទៀតអ្នកនាងលីវតាមពិតរឿងបងស្រីនាងវាដកជាប់ក្នុងចិត្តខ្ញុំមករហូតខ្ញុំមិនសមឲ្យនាងអភ័យទោសឲ្យខ្ញុំទេគ្រាន់តែខ្ញុំសង្ឃឹមថាបងស្រីនាងនឹងឃ្លាតទៅយ៉ាងស្ងប់ 2អ្នកនាងលីងថ្ងៃនឹងស្វាមីខ្ញុំធ្វើបែបនឹងដាក់បងស្រីនាងវាមិនត្រូវទេសង្ឃឹមថានាងមិនប្រកាន់កុំទុកក្នុងចិត្តទៀតអីយើងពីអ្នកប្តីប្រពន្ធនឹងធ្វើផ្លាក់ព្រលឹងជូនបងរបស់នាងហើយធ្វើបុណ្យឲ្យ មិនចាំបាច់អ្នកប្រភូបងខ្ញុំត្រូវលោកជន់ឈ្លីតើបគាត់ទៅស្លាប់ជាតិនេះខ្ញុំមិនអភ័យទោសឲ្យពួកលោកទេ អ្នកនាងស៊ីយូខ្ញុំនឹងថាបងធំខ្ញុំធ្វើខុសលើអ្នកនាងស៊ីនយៀនហើយលីងជាមនុស្សបរិសុទ្ធសូមនាងយល់ថាគេនៅក្មេងជួយគេបន្តិចបានទេ មែនហើយអ្នកនាងលីងខ្ញុំសូមវល់ជួយកូនប្រុសខ្ញុំផងទៅ អ្នកនាងស៊ីនយូហើយលីងនៅក្មេងណាស់ជួយគេបន្តិចទៅ ណា អញ្ចឹងក៏បានខ្ញុំទទួលពាក្យពួកលោកខ្ញុំនឹងព្យាបាលហឺលីងឲ្យបានល្អ មែនទេអរគុណណាស់អ្នកនាងលីវអរគុណណាស់ អ្នកនាងលីវនាងជាមនុស្សមានគុណធម៌ខ្ញុំតកូលភូរំភើបចិត្តណាស់នាងកុំបារម្ភរឿងថ្លៃប្រឌិតព្យាបាលខ្ញុំមិនខ្វះនាងនោះទេ មិនអីទេខ្ញុំព្យាបាលហឺលីងមិនមែនដើម្បីប្រាក់អ្នកប្រភូក៏ធ្លាប់ជួយខ្ញុំគិតថាខ្ញុំសងគុណគេទៅចុះ អរគុណណាស់ នាងនៅព្យាបាលអ្នកប្រុសទី3សិនបានទៅអីអញ្ចឹងល្អហើយ ពេលខ្ញុំទៅផ្ទះក៏នៅម្នាក់ឯងសុខចិត្តព្យាបាលហឺលីងឲ្យជាសិនចាំគិតទៀត បានចឹងគឺល្អណាស់ក្រៅពីម៉ែខ្ញុំផឹកថ្នាំនាងទៅគឺបានធូរច្រើនចាំព្យាបាលម៉ែខ្ញុំឲ្យជឿសិនទៅចាំនាងចាំទៅណាតើបានទេ មែនហើយអ្នកនាងសិនយូនាងចង់នៅយូរប៉ុណ្ណាក៏បានដែរកុំខ្លាចចិត្តបើនាងទំនេរក៏ឲ្យសួងជីទៅបេះថ្នាំជាមួយនាងម៉ែឲ្យគេនាំដើរលេងសពក្រុងក៏បានដែរ មែនហើយជីណានទឹកធ្លាក់ថ្លាឆ្វង់ពួកបងទៅលេងដេញចាប់បេអំបៅញ៉ាយគ្នាសិនទៅចាំទៅវិញ ណែកុំនិយាយផ្ដេសផ្ដាស់អីដែលអ្នកនាងស៊ីនជូនៅក៏ព្រោះតែចង់ព្យាបាលជំងឺរបស់អ្នកម៉ែឲ្យជាមិនមែនដើរលេងនោះទេហើយម្យ៉ាងទៀតថ្ងៃនេះគឺខ្ញុំត្រូវធ្វើការនៅសាលាក្តីតើទៅប្រហែលជាគ្មានឱកាសទៅបេះថ្នាំជាមួយអ្នកនាងលើភ្នំទេ តាមពិតបងកែទៅទទួលតំណែងហើយជួយអរផងណាខ្ញុំសូមយកតែជំនួសស្រាជូនបងមកពេង អរគុណ ទីបំផុតក៏មកហើយ លោកនាង មែនហើយមេកុំមកក្រាប ដើមឡើយទីនេះមិនត្រូវការឯងមកវិញទេតែលោកម្ចាស់ជាហាមាត់ទើបខ្ញុំត្រូវទទួលពាក្យគាត់កុំថាខ្ញុំមិនប្រាប់ឯងណាបើឯងនៅហ៊ានធ្វើខុសទៀតនោះទោះជាលោកម្ចាស់ការពារឯងក៏ខ្ញុំមិនទុកមុខដែរ មេកុំមកក្រាបបើគ្មានន័យទេពួកជើងទៅដើរល្បាត ជប់សិនមេភូមិជាលើថាជ្រុកគាត់បាត់មួយពួកឯងជួយរកបន្តិចទៅត្រូវរកឲ្យឃើញណា រកជ្រូកឯង ឬមួយឯងមិនចង់ទៅ
ទទួលបញ្ជាទៅក្តីមិនបាញ់ចែកធំតូចរឿងនេះពូជើងទៅរកជ្រូកយ៉ាងហើយណាក៏ធ្វើរឿងល្អឲ្យប្រជារាស្ត្រវើចង់ធ្វើបាបខ្ញុំតែរឿងសំខាន់យើងត្រូវបំពេញតួនាទីឲ្យបានល្អ បាទលោកកៅ ឡើងណាខ្ញុំថាមិនសងទេ បើនាងមកសងខ្ញុំចាប់នាងទៅសាលាស្រុក ខ្ញុំនឹងប្តឹងលោកថាល្មើសសិន មានរឿងអីលោកកៅលោកមកដល់ល្មមនាងនេះធ្វើឲ្យពុនខ្ញុំខូចពីនាងមិនព្រមសងប្រាក់ខ្ញុំទេ មានរឿងបែបហ្នឹងទេ ចង់សែងខ្ញុំធ្វើឲ្យពិនគេខូចតាំងពីពេលណាគ្មានផុសតាំងចង់និយាយយ៉ាងម៉េចក៏បានដែរ ខ្ញុំយកឈ្មោះហាងធានាគ្រប់ម៉ាត់ជាការពិតលោកកៅត្រូវរកយុទ្ធធម៌ឲ្យខ្ញុំ បានចឹងក៏ល្អអ្នកតាំងពីទៅសាលាក្តីជាមួយខ្ញុំណែនាងសូមអញ្ជើញទៅសាលាក្តីជាមួយពូជើងអញ្ជើញ ទៅសាលាក្តីជាមួយពួកឯងហ៎ឯងមិនដឹងទេថាខ្ញុំជាអ្នកណាឆាប់ចេញទៅ នាងជាអ្នកណាមិនថានាងជាអ្នកណាឬមួយក៏មកពីណាទេឆាប់ទៅជាមួយខ្ញុំចាប់នាង មិនបានទេលោកកៅមិនអាចចាប់នាងបានទេ មិនក៏ចាប់មិនបាន គេជាប្អូនស្រីមេ មានប៉ុនស្រីដែរ គាត់មានប្អូនស្រីតែម្នាក់ប្រហែលថ្ងៃមុនផ្លាស់មកជីងណានដើរទិញអីវ៉ាន់តាពីឯងក៏ឃើញយើងពីរនាក់តាមជួយយកអីវ៉ាន់នាងដែរ នាងជាប៉ុនស្រីមេរបស់ពួកយើងអញ្ចឹងតើបានគ្មានហេតុផលបែបហ្នឹង អញ្ចឹងហ៎ពេលនេះឯងនៅហ៊ានចាប់ខ្ញុំទៀតទេឯងពីអ្នកទៅទិញកៅអីយូរណាស់ទៅ នាងជាប៉ុនស្រីមេតែយ៉ាងម៉េចព្រះអង្គធ្វើខុសក៏ទទួលទោសនាងទៅសាលាក្តីជាមួយខ្ញុំ ឯងចង់ធ្វើស្ត្រីជាមួយខ្ញុំមែនទេ តួនាទីជាតួនាទី តួនាទីជាតួនាទីមែនទេថាខ្ញុំធ្វើខូចពិនណារឿងអីក៏ត្រូវមានផុសតាំងដែរណាឯណាសាកសីផុសតាំង មានខ្ញុំនេះហើយសាស័យខ្ញុំឃើញនឹងធ្វើលឹបលោផ្ទាល់ភ្នែក ឯងឃើញអញ្ចឹងហ៎ឯងគ្មានហេតុផលរកគ្មាន គ្មានហេតុផលទៅជាមួយខ្ញុំភ្លាម លោកឆាប់ទៅប្រាប់គេភ្លាមទៅកុំឲ្យយកនាងទៅសាលាស្រុកមិនចឹងមានរឿងដោះលោកជប់ដល់ជារឿងយល់ច្រឡំទេជារឿងយល់ច្រឡំលោកកៅនាងមិនបានធ្វើឲ្យខូចរបស់ខ្ញុំទេខ្ញុំលែងរករឿងទៀតហើយ លោកចាងលោកកុំខ្លាចមនុស្សបែបហ្នឹងខ្ញុំនៅទីនេះរកជួយទៅថ្វាយពួកលោក វាជារឿងយល់ច្រឡំខ្ញុំមិនប្រយ័ត្នធ្វើឲ្យខូចខ្លួនឯងគ្មានពាក់ព័ន្ធនឹងអ្នកនាងខាងនេះទេលោកកៅប៉ុណ្ណឹងបានហើយ លើហើយណាគេបាននិយាយហើយថាมันប្រយ័ត្នធ្វើឲ្យខូចខ្លួនឯងទេពាក់ព័ន្ធអីជាមួយឯងចេះដឹងខុសរឿងលោកបងត្រូវជួយសងសឹកឲ្យខ្ញុំណា គ្រាន់តែជាកៅជើបើបងចង់តតាំងជាមួយគេងាយខ្លាំងណាស់នាងចូលចិត្តចេះតាមតែចិត្តខ្លួនឯងពេលមានអ្នកមកចំទាស់នាងសប្បាយចិត្តណាស់ លោកបង លេងសើចទេកៅជើមិនស្គាល់កលៈទេសៈគិតថាបិទក្តីធំបានគិតថាខ្លួនឯងប្រកែបងទទួលពីឯងគង់តែមានថ្ងៃណាមួយបងនឹងធ្វើឲ្យគេរស់មិនបានស្លាប់មិនបាន ខ្ញុំជួបមនុស្សមកជាច្រើនចាំមើលវាពូកែយូរប៉ុណ្ណា អ្នកប្រភូល្អនឹងហឺលីងណា សុងលីងមិនត្រឹមតែកតញ្ញូថែមទាំងស្រឡាញ់ហឺលីងណាស់ទៀតស្ដាយដែលកូនប្រុសខ្ញុំទុនជ្រាយតាំងពីកំណើតជីវិតគេវេទនាណាស់បើខ្ញុំធ្វើបានខ្ញុំព្រមវេទនាជំនួសគេ ហឺលីងមានម្ដាយល្អដូចលោកស្រីជីវិតវេទនាយ៉ាងម៉េចតែពេលខ្ញុំនៅក្មេងម៉ែខ្ញុំក៏ស្លាប់បាត់ហើយពេលនិយាយខ្ញុំចំណាននឹងគេណា ជីវិតអ្នកនាងស៊ីនយូគួរឲ្យអាណិតណាស់ មែនហើយខ្ញុំចាប់ជីបចររបស់ហឺលីងឃើញថាក្រៅពីជំងឺបកាច់ហើយមានអាការៈខ្សោយតម្រងនោមផងគេបែបនេះតាំងពីកើតមែនទេ តាំងពីកើតពេទ្យប្រាប់ថាគេខ្សោយតម្រងនោមលោកបងរកពេទ្យព្យាបាលគេច្រើនហើយតែនៅតែព្យាបាលមិនជីពេលនេះគេធំហើយថ្នាក់ទៅរៀននៅរៀនយឺតជាងគេនិយាយមិនសូវច្បាស់អ្នកខ្លះហៅគេថាក្មេងល្ងងតែខ្ញុំគិតថាគេមិនល្ងងទេ តម្រងនោមប្រៀបដូចឈាមបេះដូងលុតខ្សោយធ្វើឲ្យឈាមមិនល្អកែភ្នែកមិនថ្លាជំងឺនេះពិបាកព្យាបាលមែនទែនតែកុំតន់អស់សង្ឃឹមអីខ្ញុំចាំបានថាកំណត់ត្រារបស់ពុកខ្ញុំមានធាតុថ្នាំដែលព្យាបាលជំងឺនេះបានប៉ុន្តែធ្លាប់ប្រើជាមួយមនុស្សធំតាមពិតខ្ញុំចង់ឲ្យហឺលីងសាកមើលម្ដងតែខ្លាចគេទ្រាំមិនបានទើបខ្ញុំប្រើវិធីចាក់មជុលព្យាបាលចាំឲ្យសុខភាពគេមាំមួនចាំឲ្យគេផឹកថ្នាំ បើនាងព្យាបាលហឺលីងជីវិតនេះខ្ញុំនឹងសូត្រធម៌សំពរឲ្យអ្នកនាងស៊ីនយូមួយជីវិត បើខ្ញុំជាប៉ែនខ្ញុំគ្រាន់តែធ្វើតាមតួនាទីប៉ុណ្ណោះ អ្នកនាងស៊ីនយូនាងធ្វើពេញទំហឹងបានហើយតែបើហឺលីងព្យាបាលមិនជីត្រូវបន្ទោសដែលខ្ញុំមានបន្ទែងធ្វើឲ្យហឺលីងលំបាក លោកស្រីកុំនិយាយបែបនេះគ្មានពាក់ព័ន្ធអីជាមួយលោកស្រីទេ មិនដឹងថាហេតុអី
ខ្ញុំមានអារម្មណ៍មាននិស្ស័យជាមួយអ្នកនាងស៊ីនយូនិយាយទៅកុំសើចណាដើមឡើយខ្ញុំជាស្រីបម្រើលោកស្រីពេលហ្នឹងលោកស្រីរៀងខ្សោយគាត់ខ្លាចគ្មានអ្នកណាមើលថែសុងលីងទើបឲ្យលោកម្ចាស់រៀបការខ្ញុំប្រពន្ធទី2ក្រោយមកខ្ញុំសម្រាប់ហឺលីងរៀងកាយខ្សោយធ្វើឲ្យបើលោកម្ចាស់មិននិយាយតែខ្ញុំក៏ដឹងថាគាត់មិនដែលមានក្តីសុខមកដល់ពេលនេះគាត់ក៏ធ្វើប្រងើយកន្តើយជាមួយខ្ញុំជួនកាលក្នុងចិត្តគាត់នៅទុកថាខ្ញុំជាអ្នកបម្រើនៅឡើយសំទោសណាដែលនិយាយរឿងអស់នេះប្រាប់នាងអូម៉ែទី2និយាយគ្នាជាមួយអ្នកនាងស៊ីនយូស៊ីសាយគ្នាណាមានរឿងអីទៅ គ្មានអីទេយើងនិយាយរឿងកាលពីលោកនៅក្មេង ពីក្មេងហ៎តាមពិតពេលនេះខ្ញុំក៏គួរឲ្យចាប់អារម្មណ៍ដែរ សុងលីងល្ងាចហើយជួអ្នកនាងស៊ីនយូទៅបន្តិចទៅ បានអញ្ចឹងម៉ែទី2សម្រាប់ចុះ អឺ លោកយាយធានដើរប្រយ័ត្នតិចផងណាមិនដឹងថាខ្លួនឯងនឹងស្អាតប៉ុណ្ណាទេបើមិនប្រយ័ត្នដូចទៅបែកច្រមុះលែងស្អាតទៀតហើយដើរឲ្យចេះប្រយ័ត្នផងឬទេ អាយ៉ាអរគុណណាស់អ្នកប្រុសទី2ភូ ដើរស្រួលបួលណាស្រីស្អាត ណែឯងនេះច្រឡឹមណាសូម្បីតែយាយក៏បញ្ឆោតកើតបើខ្ញុំមិនស្គាល់ឯងមកជាគិតថាឯងជាពួកតណ្ហាក្រាស់ហើយ ដល់ថ្នាក់នឹងផងនេះគឺថាខ្ញុំគឺជាមនុស្សបែបហ្នឹងហ៎ ថ្ងៃហ្នឹងខ្ញុំឃើញឯងនិយាយស្ដីច្រឡឹមបែបនេះទើបខ្ញុំគិតថាឯងវាបែបហ្នឹង ខ្ញុំមិនមែនបែបហ្នឹងទេតាមពិតលើកហ្នឹងខ្ញុំក៏ជួយបងទើបបានត្រូវនិយាយបែបហ្នឹងដកឈុនថៅចេញមាននរណាធ្វើល្អមិនបានល្អត្រូវនាងចាប់ចងហើយប្រើមជុលចាក់ទៀតផងនាងថាខ្ញុំត្រូវគេមូលប្រកាច់ទេ អ្នកណាប្រាប់ឲ្យឯងញ៉ាយស្រីបែបហ្នឹងថែមទាំងកាត់กระดาษទៀតឯងញ៉ាយតតែឈុនថៃគិតដល់ណាដល់ណី ខ្ញុំប្រាប់ឲ្យនាងមិនមែនជាអ្នកនៅទីនេះទេអ្នកនាងស៊ីនយូជាណាតរបស់ពួកយើងគឺមានសម្បត្តិ3ហើយលេងបងសាយផងកាត់ក្រាស់ផងលខោនសម្អល់ផងគ្រាន់តែធ្វើលេងក៏ស្អាតដែរ មែនទេ នាងមិនជឿហ៎បាទខ្ញុំធ្វើឲ្យនាងមើលថៅកែសុំกระดาษបន្តិចបានទេ តាមសម្រួលអ្នកប្រុសទី នេះនេះ ឯងគ្មានកន្ត្រីកាត់យ៉ាងម៉េច មែនហើយហេសនេះ ណា ក្តាន់នេះមិនក៏ឯងកាត់រូបក្តាន់ ហើយនឹងឈ្មោះអីទៅ សិនយូ តាមពិតពេលខ្លះជីវិតមនុស្សយើងត្រូវចេះក្លាប់ខ្លួនខ្លះណែគឺខ្ញុំមិនកាត់រូបក្តាន់មិននឹងទាញអារម្មណ៍របស់នាងចេញមកបានទៅមិនយល់ទេបេះដូងលោតខ្លាំងណាស់ដូចជាក្តាន់ជុលនោះអី បេះដូងលត់ខ្លាំងស្អី អូតាមពិតក៏ពិតមែនខ្ញុំនឹកឃើញយូរហើយខ្ញុំលេងសើចទេខ្ញុំលេងសើចទេណាខ្ញុំនឹងនាង សៀវអាម៉ាណែ 2មានអីកំងទៀតទេ នេះជាស្អីមន់នេះនៅមានឈាមនៅឡើយឯងឃើញឬអត់វាមិនតាន់ឆ្អិនខជើងជ្រូកនេះក៏សាបគ្មានរសជាតិចំណែកត្រីនេះខ្មៅហើយឆ្អាបហូបយ៉ាងម៉េចយកទៅដូរឲ្យអស់ ដូរទៀតទេនាងដូរអស់3ដងហើយណា យ៉ាងម៉េចដូរមិនបានណា អ្នកនាងពួកយើងមិនបានថាមិនដូរឲ្យទេសរុបទៅយើងដូរឲ្យនាងជាង10ចានហើយនាងក៏នៅមិនត្រូវចិត្តឃើញច្បាស់ថាចង់អុកឡុក អ្នកនាងទីនេះជាកន្លែងលោកកៅទុកមុខឲ្យគេបន្តិចទៅហីមែនហើយពួកយើងនាំគ្នាហូបរបស់ឆ្ងាញ់កន្លែងផ្សេងទៅ ពួកឯងពីរអ្នកអង្គុយចឹងខ្ញុំមិនឲ្យទៅណាទាំងអស់ជាកន្លែងរបស់កាយជើវាយ៉ាងម៉េចគិតថាជាសន្តិសុខហើយយកមកហូបសើស្អុយយកមកឲ្យភ្ញៀវបានណា អ្នកនាងខ្ញុំមិនដឹងថាកូនប្រុសខ្ញុំទៅលើសលួសអីលើនាងទេតែមកជីណានដឹងថាខ្ញុំធ្វើបាបមិនបានងាយម្លឹងទេបើនាងថាមកហូបខ្ញុំស្អុយមិនឆ្ងាញ់ឆាប់ទៅបានមិនចង់ឈឺខ្លួន តែហ៎ទៅងាយយ៉ាងម៉េចបានមិញផឹកតែរបស់អ្នកពេលនេះខ្ញុំមានអារម្មណ៍ថាឈឺពោះបើមិនសងខ្ញុំ100ដំឡឹងទេកុំសង្ឃឹមថាខ្ញុំទេ បានមកអុកឡុកមែនទេអញ្ចឹងខ្ញុំលេងកំដរនាង គុំ មានរឿងអីនឹង ឆាប់មកដេញនាងឈួតនេះចេញទៅ ណម៉ែធ្វើមិនត្រូវទេពួកជើងលក់ដូរបើកហាងអាហារមិនត្រូវមកភ្ញៀវជេរពី3ម៉ាត់គឺសាកសមហើយ
បើមិនតាន់ធ្វើអ្វីទេចេញទៅយ៉ាងម៉េចទៅអ្នកនឹងvuiមែនទេនឹងអកឡុកមិនជាបញ្ហាតែសម្លេងនាងគឺគួរឲ្យសប្ណាស់ថ្ងៃចាំងគូតហើយឮសម្លេងដូចជាមន់រងាវនៅខាងក្រៅក៏ភ្ញាក់ផ្អើលដែរ អញជេរខ្ញុំអញ្ចឹងហ៎ ខ្ញុំនិយាយខុសហ៎ខ្ញុំធំប៉ុណ្ណឹងហើយមិនដែលបានជួបសេនាគ្មានគេខ្មាស់ដូចជានាងទេខ្ញុំនិយាយតាមត្រង់ទៅអ្នកម៉ែខ្ញុំគឺជាម្ចាស់នេះទីនេះមានអ្នកណាខ្លះដែលម៉ែខ្ញុំមិនដែលបានជួបមនុស្សបែបណាក៏ជួបអស់ដែរមកអុកឡុកទីនេះប្រចាំម៉ែខ្ញុំអាកដូចមន់ហើយជួយទៅស្ងោជ្រក់ អញនិយាយស្អី នៅជឿថានឹងជាមេមន់កាចានឹងហើយ មេមន់ដែលស្អីរលួយ អញសើចស្អី តាមច្បាប់របស់តាឈីងជាមនុស្សគ្មានទោសទេតែបើធ្វើរបស់តិចដូចជានាងត្រូវចាប់ចូលទៅដាក់ទោស កៅជើឯងខ្លាំធំដឹងថាជាប្អូនស្រីខ្ញុំហើយឯងនៅឃុំនាងនៅក្នុងគុកទៀត ផតតាំងគ្រប់គ្រាន់ខ្ញុំចាប់នាងតាមច្បាប់តើ ឯងមើលមិនឃើញក្បាលខ្ញុំទេអីខ្ញុំដឹងថាឯងជាមនុស្សរបស់លោកមេស្រុកខ្ញុំគិតថាគេឲ្យដៃចង់ធ្វើស្អីក៏បានដែរខ្ញុំប្រាប់ចុះណាលោកម្ចាស់ចឹងជាបងប្អូនចដូនមួយរបស់មីងថ្លៃខ្ញុំ លោកម្ចាស់ចឹងហ៎ ហើយលោកហើយក៏ហីទៅរឿងយល់ច្រឡំលោកវយចុងខ្ញុំបានដោះលែងប្អូនស្រីលោកហើយលោកអប់រំខ្លះផងទៅកុំខឹងខ្លាំងពេកអី អ្នកនាង កាច់ចេញខ្ញុំនឹងសម្លាប់ឯង កន្លែងរាជការអុកលោកបានទេ លោកបងខ្ញុំសម្លាប់អាជួជាតិហ្នឹង អ្នកនាងវើយសម្រាប់លោកក៏មានទោសហើយដល់ពេលហ្នឹងបងនាងក៏មិនអាចដល់លេងនឹងបានដែរមែនទេលោកម្ចាស់ ផ្លូវទៅវិញឆ្ងាយគំនុំនេះពិតជាជំរះ 混帳太多，而道理太多，提示太少，直到長夜深星光普照，冰封的笑，能證世間奇妙。如夢初醒，無言在動聽心的呼叫。